ម្រាបសួរបងប្អូនទាំងអស់គ្នាចាស់ឥឡូវនេះនាងខ្ញុំនៅប្រទេសម៉ាឡេស៊ីទីក្រុងកូឡាឡាំពួរឆ្លៀតឱកាសនេះនាងខ្ញុំបានថតវីដេអូមួយដែលនិយាយអំពីម៉ូដទាន់សម័យឆ្នាំ2019ដែលមានសម្លៀកបំពាក់កាបូបនិងស្បែកជើងចាអញ្ចឹងតិចទៀតយើងទៅជួបគ្នានៅវាំងរបស់ប្រទេសម៉ាឡេដែលនាងខ្ញុំនឹងនិយាយអំពីសម្លៀកបំពាក់ទាំងនេះនៅខាងក្រៅខ្នងខ្ញុំនេះគឺ background នៅវាំងប្រទេសម៉ាឡេចាអញ្ចឹងអ្វីដែលនេះខ្ញុំចង់និយាយថ្ងៃនេះគឺមាន3យ៉ាងដែលកំពុងពេញនិយមនៅក្នុងឆ្នាំ2019ទី1គឺខោជាប់អាវដែលគេហៅថាចាំស៊ូតគឺជាខោជាប់អាវចាអញ្ចឹងខោជាប់អាវនេះគឺមានភាពងាយស្រួលដល់ទៅ3យ៉ាងគឺទី1ចំណាញ់ពេលវេលាដែលយើងជ្រើសរើសអាវតែមួយយើងពាក់បានពេញមួយតួខ្លួនមិនចាំបាច់គិតថាត្រូវយកអាវផ្សេងមកគួបផ្សំជាមួយគ្នាដើម្បីឲ្យយើងពាក់យ៉ាងម៉េចមើលទៅឃើញស្អាតអញ្ចឹងគឺយើងទាញតែមួយកំភ្លែមកគឺយើងពាក់បានចាទី2នោះគឺសម្លៀកបំពាក់នេះមិនជ្រើសរើសរូបរាងអញ្ចឹងងាយស្រួលនៅក្នុងអ្នកដែលមានរូបរាងបែបណាក៏គាត់អាចស្លៀកពាក់បានទី3នោះគឺសម្លៀកបំពាក់ដែលយើងគិតថាវាងាយស្រួលនៅក្នុងការរើសពណ៌តែមួយពណ៌មកគឺយើងពាក់បានពេញមួយថ្ងៃចាអញ្ចឹងទី2គឺកាបូបស្ពាយចាកាបូបស្ពាយដែលពេញនិយមនៅក្នុងឆ្នាំ2019គឺកាបូបស្ពាយបែបនេះដែលគេហៅថាជាថងស្ពាយថងកណាត់ចានេះជាប្រភេទកណាត់ព្រោះវាមានភាពងាយស្រួលទាន់សម័យហើយអ្វីដែលសំខាន់នោះគឺវាស្រាលអញ្ចឹងកាបូបបែបនេះយើងពាក់ជាមួយខោអាវប្រភេទណាក៏បានទៅធ្វើការនៅអอฟฟิศក៏បានវាស្រាលពេលយើងដើរលេងអញ្ចឹងងាយស្រួលនៅក្នុងដាក់អីវ៉ាន់ច្រើនចាអញ្ចឹងហើយប្រភេទកណាត់បែបនេះយើងអត់ភ័យខ្លាចវាប្លាក់ឬក៏ខ្លាចវាខូចអីទេយើងអាចបោកគក់វាបានចាអញ្ចឹងនេះជាភាពទាន់សម័យនៅក្នុងឆ្នាំ2019គឺកាបូបស្ពាយបែបកណាត់ដែលយើងហៅថាថងយួរថងស្ពាយចាអញ្ចឹងទី3នោះគឺស្បែកជើងប៉ាតាដែលកំពុងពេញនិយមនៅក្នុងឆ្នាំ2019នេះគឺស្បែកជើងដែលគេហៅថាស្បែកជើងកីឡាស្បែកជើងហាត់កីឡាស្បែកជើងរត់ស្បែកជើងដើរលើម៉ាស៊ីនវាមានការងាយស្រួលនៅក្នុងការដែលយើងដើរធ្វើដំណើរផ្សេងផ្សេងឬមួយក៏យើងហាត់កីឡាអញ្ចឹងស្បែកជើងនេះគឺធ្វើឲ្យយើងមើលទៅឃើញក្មេងមើលឃើញយើងទាន់សម័យហើយមានភាពស្រស់ស្អាតទាក់ទាញចាអញ្ចឹងមួយកំភ្លែដែលយើងកំពុងតែដែលខ្ញុំកំពុងតែប្រើថ្ងៃនេះនៅក្នុងការដើរលេងនេះទី1វាទាន់សម័យនៅក្នុងឆ្នាំ2019ហើយគេកំពុងពេញនិយមប្រើទី2គឺវាធ្វើឲ្យយើងមើលទៅឃើញក្មេងហើយស្រស់ស្អាតហើយបែបគេហៅថា elegant ចាអញ្ចឹងខ្ញុំសង្ឃឹមថានៅក្នុងឆ្នាំ2019អ្វីដែលបងប្អូនចង់ដឹងថាតើអ្វីដែលកំពុងពេញនិយមនឹងទាន់សម័យដែលគេកំពុងប្រើនៅបែបប្រចាំប្រទេសគឺសម្លៀកបំពាក់ចាំស៊ូតនិងថងស្ពាយហើយនិងស្បែកជើងហាត់កីឡាចាអញ្ចឹងខ្ញុំសូមអរគុណ